ជម្រាប សួរ បងប្អូន ទាំង អស់ គ្នា ថ្ងៃ នេះ ខ្ញុំ មក បង្ហាញ បងប្អូន ទាំង អស់ គ្នា អំពី របៀប ធ្វើ ជ្រក់ ស្វាយ ញ៉ាំ ជាមួយ នឹង ត្រី បំពង ឬ មួយ ក៏ ត្រី អាំង ចា ឥឡូវ កុំ ឲ្យ ខាត់ ពេល យូរ មក មើល ពី វិធី ធ្វើ ទាំង អស់ គ្នា ចា សម្រាប់ គ្រឿង ផ្សំ សម្រាប់ ធ្វើ ជ្រក់ ស្វាយ គឺ រួម មាន ខ្ទឹម ក្រហម ចំនួន 2 ដុំ ស្វាយ ចំនួន 2 ផ្លែ ហើយ នឹង ម្ទេស ចំនួន 4 ផ្លែ ចា ឥឡូវ គឺ ខ្ញុំ មក ចិត បន្លែ របស់ ខ្ញុំ ទាំង អស់ គ្នា អញ្ចឹង ជា ដំបូង គឺ ខ្ញុំ ចិត ជាមួយ នឹង ខ្ទឹម ក្រហម អញ្ចឹង សម្រាប់ ខ្ទឹម ក្រហម នេះ គឺ ខ្ញុំ ចិត វា ជា ចំណិត ស្តាង ស្តាង បែប នេះ ហ៎ ប៉ុន្តែ បងប្អូន អាច ចិត តាម ចំណង ចំណូល ចិត របស់ បងប្អូន បាន បងប្អូន អាច ចិត វា តាម បងប្អូន ចង់ បាន ទៅ ប៉ុន្តែ នៅ ក្នុង វីដេអូ នេះ គឺ ខ្ញុំ មក ចិត វា ស្តាង ស្តាង បែប នេះ បងប្អូន ទាំង អស់ គ្នា ពី ព្រោះ តែ ចិត បែប នេះ គឺ វា ចូល ជាតិ បាន ល្អ ចា បន្ត មក ទៀត គឺ ខ្ញុំ មក ហាន់ ជាមួយ នឹង ម្ទេស ហ៎ សម្រាប់ ម្ទេស នេះ គឺ ខ្ញុំ ប្រើ ចំនួន 4 ផ្លែ តែ បងប្អូន ទាំង អស់ គ្នា អាច ដាក់ ច្រើន ជាង នឹង ឬ មួយ ក៏ តិច ជាង នឹង ក៏ បាន ដែរ តាម ចំណង ចំណូល ចិត របស់ បងប្អូន ចង់ បាន ណា បងប្អូន ចូល ចិត ហល បងប្អូន ដាក់ ច្រើន ទៅ បើមិន បងប្អូន អត់ ចូល ចិត ហល ទេ បងប្អូន អាច បន្ថយ នៅ ត្រឹម តែ 2 ផ្លែ អី ក៏ បាន ដែរ ចា ឥឡូវ គឺ ខ្ញុំ មក រូត ស្វាយ របស់ ខ្ញុំ ម្ដង អញ្ចឹង សម្រាប់ ស្វាយ នេះ គឺ ខ្ញុំ រូត វា ស្តាង ស្តាង បែប នេះ បងប្អូន ទាំង អស់ គ្នា ដើម្បី ឲ្យ ស្វាយ របស់ យើង នឹង វា ឆាប់ ចូល ជាតិ បាន ល្អ ចា ឥឡូវ ស្វាយ របស់ ខ្ញុំ នឹង គឺ បាន រួចរាល់ អស់ ហើយ ឥឡូវ គឺ ខ្ញុំ ចាប់ ផ្ដើម មក ដាក់ គ្រឿង ទេស ម្ដង ចា សម្រាប់ គ្រឿង ទេស វិញ គឺ ខ្ញុំ ប្រើ ស្ករ ប៊ីចេង ហើយ នឹង អំបិល អញ្ចឹង បង ប្អូន អាច លៃ តាម ចំនួន ស្វាយ ដែល បង ប្អូន ដាក់ បាន ណា បង ប្អូន ធ្វើ មិន ធ្វើ វា កុំ ឲ្យ វា ប្រៃ ពេក ឬ មួយ ក៏ ផ្អែម ពេក យើង ធ្វើ បែប នេះ គឺ យើង នឹង ទទួល បាន ជ្រក់ ស្វាយ មួយ ដ៏ ឆ្ងាញ់ ហើយ បង ប្អូន អាច ញ៉ាំ ជាមួយ នឹង ត្រី ចៀន ត្រី បំពង ក៏ បាន ឬ មួយ ក៏ បង ប្អូន ញ៉ាំ ជាមួយ នឹង ត្រី អាំង ក៏ បាន គឺ វា មាន រសជាតិ ឆ្ងាញ់ ដូច គ្នា ហើយ មួយ ទៀត គឺ យើង ធ្វើ បែប នេះ ហ៎ គឺ វា ឆ្ងាញ់ ជាង ដែល យើង ធ្វើ ជាមួយ នឹង ទឹក ត្រី បង ប្អូន ទាំង អស់ គ្នា គឺ ធ្វើ បែប នេះ ហ៎ គឺ វា មាន រសជាតិ ឆ្ងាញ់ ជាង ទឹក ត្រី ឆ្ងាយ ខ្លាំង មែន តែន ណា ចា ឥឡូវ គឺ ជួយ ស្វាយ របស់ ខ្ញុំ នឹង គឺ បាន រួចរាល់ អស់ ហើយ ចា ហើយ ត្រី បំពង របស់ ខ្ញុំ នឹង គឺ ខ្ញុំ បាន បំពង រួច ដែរ ចា អរគុណ ច្រើន បងប្អូន ទាំង អស់ គ្នា សម្រាប់ ការ ទស្សនា វីដេអូ របស់ ខ្ញុំ ណា បងប្អូន ទាំង អស់ គ្នា កុំ ភ្លេច ជួយ ចុច Like និង Subscribe